បាទសូមស្វាគមន៍ Channel VSA ខ្មែរថ្ងៃនេះខ្ញុំមានមន្តរាភិបនឹងលើកបង្ហាញនៅពាក្យមួយដែលយើងតែងជួបប្រទះរៀងរាល់ថ្ងៃគឺពាក្យប្រមាទបាទគឺពាក្យប្រមាទតើប្រមាទមានប៉ុន្មានពាក្យបាទយើងមើលប្រមាទមានពាក្យប្រមាទនឹងត ហើយនឹងប្រមាណនឹងធបាទតាពាក្យទាំងពីរនេះអឺមានអត្តន័យខុសគ្នាយ៉ាងដូចមួយដែកបាទបាទអញ្ចឹងយើងមើលទី1ប្រមាណនឹងតប្រមាណនឹងតអញ្ចឹងបងប្អូនប្អូននិងប្រិយមិត្តទាំងអស់សារល្បងគិតបន្តិចមើលតាប្រមាណនឹងតបាទមានន័យដូចមួយដែកបាទមានន័យដូចមួយដែក បាទបាទប្រម៉ាត់សសេបអជាងរមសាអនឹងតប្រម៉ាត់នឹងតនេះមានធ្នាក់ជំនាមការផ្លិចស្មារតី tweh ប្រហែសសិក្ដីប្រហែសការប្រហែស tweh ប្រម Brahmad... so ាណនឹងតអាចជីកយាសាបានដែរបាទយ៉ាងនេះយើងអាចនិយាយថាផ្លេច្វេះប្រហែចឹងថ្ងៃនេះយើងរៀនបានអំពីពាក្យថាប្រមាទនឹងតបាទមានតណាមាននឹងតអញ្ចឹងយើងមានមួយទៀតពាក្យមួយទៀតគឺប្រមាទដល់ដែរគឺប្រមាទប្រមអដូចសានឹងធបាទប្រមាទ តាប្រមាណនេះមានមានន័យដូចមិនដូចដែរបាទគ្រាន់តែជួយគិតតែបន្តិចទេបាទតែបន្តិចទេបាទបាទប្រមាតធประกอบជាមួយធចុងក្រោយបាទប្រមាតនាមការបៀតเบียนគេ ក <tôi> ារញញីគេការធ្វើตกបោកម្នេញឲ្យគេលំបាក់ការមើងងាយគេបាទហើយពាកប្រមាទដែលមានធาะនៅកតុយហ្នឹងក៏យើងអាចប្រើជាកិច្ចការបានដែរបាទគេថាមកណែមនុស្សប្រមាទសัตว์គឺមានន័យថាមនុស្សបៀតបៀនសัตว์ឬបៀតបិនជីវិតសัตว์បាទអញ្ចឹងយើងមានពាកប្រមាទ ជាមួយនឹងតប្រមាតជាមួយនឹងធបាទបាទប្រមាណនឹងធអញ្ចឹងដើម្បីងាយចាំខ្ញុំមានរៀបជាពាក្យមួយឃ្លីបាទមកលបាស់ឯងបាទមកលបាស់ប្រមាតគឺប្រហែមើងងាយ diethyl ប្រមាធបាទប្រមាតគឺប្រហែមើងងាយ diethyl រមត្តោបាទសូមអរគុណចំពោះការទេសនានៅវីដេអូក្រោយមួយនេះបាទអរគុណច្រើនជារីករាយបាទ